រដ្ឋាភិបាលកម្ពុជាកំពុងតែបង្ហាញការយកចិត្តទុកដាក់ទៅលើក្រុមអ្នកវិនិយោគរបស់សហរដ្ឋអាមេរិកចាដែលពួកគេកំពុងតែរកស៊ីនៅកម្ពុជាចាតាមរយៈយន្តការជួយរកដំណោះស្រាយបញ្ហាប្រឈមនានាសម្រាប់ពួកគេដើម្បីធ្វើឲ្យប្រសើរឡើងទៅតាមអ្វីដែលក្រុមអ្នកវិនិយោគទាំងនោះចង់បានចាការប្រឹងប្រែងផ្តល់ជំនឿចិត្តឲ្យអ្នកវិនិយោគអាមេរិកនេះគឺធ្វើឡើងនៅមុនពេលដែលគណៈប្រតិភូរបស់កម្ពុជាមួយក្រុមគ្រោងនឹងធ្វើបេសកកម្មទៅគោះទ្វាររកអ្នកវិនិយោគនៅសហរដ្ឋអាមេរិកដើម្បីទាក់ទាញអ្នកវិនិយោគអាមេរិកថ្មីៗឲ្យមកវិនិយោគនៅកម្ពុជាបន្ថែមទៀតចាសសូមអញ្ជើញលោកនាងទស្សនាចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះដូចតទៅក្រុមអ្នកខ្លាំមើលបញ្ហាសង្គមនិងនយោបាយមិនរំពឹងថាកម្ពុជាអាចនឹងទទួលបានលទ្ធផលល្អប្រសើរនៅក្នុងការទាក់ទាញអ្នកវិនិយោគថ្មីៗពីសហរដ្ឋអាមេរិកឲ្យចូលមករកស៊ីនៅកម្ពុជាបានថែមទៀតនោះទេអ្នកអត្ថាធិប្បាយនយោបាយលូកឹមសុខប្រាវិសុវស៊ីស្រីកាលពីថ្ងៃទី21ខែកញ្ញាថាក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC ដែលគ្រោងនឹងដឹកនាំគណៈប្រតិភូចម្រុះទៅកាន់សហរដ្ឋអាមេរិកដើម្បីធ្វើបេសកកម្មគោះទ្វាររងអ្នកវិនិយោគនោះនឹងមិនទទួលបានលទ្ធផលជាដុំកំភួននោះទេលោកថានៅក្នុងពេលដែលកម្ពុជាកំពុងមានស្ថានភាពនយោបាយនឹងការគ្រប់គ្រងអំណាចដ៏អាក្រក់ហេតុការណ៍នេះធ្វើឲ្យអ្នកវិនិយោគនិងភ្ញៀវទេសចរបរទេសភ័យខ្លាចហើយមិនអាចទាក់ទាញអ្នកវិនិយោគថ្មីថ្មីពីសហរដ្ឋអាមេរិកបាននោះឡើយកម្ពុជាដែលមានប្រជាធិបតេយ្យមិនគោរពសិទ្ធិមនុស្សសម្បូរដោយអង្គរដ្ឋកម្មការជួយដូរមនុស្សនិងអំពើម៉ាហ្វៀានិយមរឿងទាំងអស់ហ្នឹងទៅទាក់ទាញអ្នកវិនិយោគអាមេរិកទៅឲ្យរកស៊ីនៅប្រទេសកម្ពុជាយ៉ាងមិនកើតទៅមិនរួចទេវាទាល់តែនាំគ្លៀងសម្អាតផ្លាស់ប្ដូរទម្រង់នៃការដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នហ្នឹងសិនការលើកឡើងរបស់អ្នកអត្ថាធិប្បាយនយោបាយយ៉ាងដូចនេះធ្វើឡើងបន្ទាប់ពីក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាគ្រូនឹងដឹកនាំគណៈប្រតិភូចម្រុះមួយក្រុមទៅកាន់សហរដ្ឋអាមេរិកនៅក្នុងខែកញ្ញានេះដើម្បីធ្វើបេសកកម្មគោះទ្វាររងអ្នកវិនិយោគថ្មីថ្មីបន្ថែមទៀត Visual C ស្រីមិនអាចសុំការអត្ថាធិប្បាយជុំវិញគម្រោងបេសកកម្មគោះទ្វាររងអ្នកវិនិយោគនៅសហរដ្ឋអាមេរិកពីឧបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាលោកស៊ុនចន្ទុលនិងពីអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសែនសានបាននៅឡើយទេនៅថ្ងៃទី22ខែកញ្ញាក៏ប៉ុន្តែលោកស៊ុនចន្ទុលបានឲ្យដឹងនៅក្នុងកិច្ចសន្ទនាមួយជាមួយភារតរីស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាអ្នកស្រី Brigitte Walker ដែលមានប្រធានសភាពាណិជ្ជកម្មអាមេរិកនៅកម្ពុជាចូលរួមផងនោះកាលពីថ្ងៃទី19ខែកញ្ញាថាលោកនឹងដឹងនាំគណៈប្រតិភូធ្វើបេសកកម្មគូទ្វាររងអ្នកវិនិយោគនៅសហរដ្ឋអាមេរិករយៈពេល2សប្តាហ៍នៅក្នុងខែកញ្ញានេះលោកស៊ុនចន្ទុលអះអាងថាភារតរីស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាអ្នកស្រី Brigitte Walker បានបង្ហាញសុតិធិនិយមចំពោះកម្ពុជាដែលត្រូវការតេទៀញវិនិយោគិននេះថាអាចនឹងមានក្រុមហ៊ុនអាមេរិកកាន់តែច្រើនមកចូលរួមអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាអ្នកស្រីបន្ថែមថាសហរដ្ឋអាមេរិកនឹងបន្តខិតខំធ្វើការរួមគ្នាជាមួយកម្ពុជាដើម្បីពង្រីកវិស័យពាណិជ្ជកម្មនិងការវិនិយោគរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរបើទោះបីជាព្រះត្រីស្ថានទូតសហរដ្ឋអាមេរិកបានបង្ហាញសុតិធិនិយមបែបនេះក្តីក៏បច្ចុប្បន្ននេះមានក្រុមហ៊ុនអាមេរិកថ្មីថ្មីតិចតួចបំផុតដែលចូលមករកស៊ីនៅកម្ពុជាសេចក្តីប្រកាសព័ត៌មានរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាកាលពីថ្ងៃទី9ខែកញ្ញាឲ្យដឹងថានៅក្នុងខែសីហាកន្លងទៅរដ្ឋាភិបាលកម្ពុជាបានអនុម័តគម្រោងវិនិយោគថ្មីថ្មីចំនួន46គម្រោងដែលមានទឹកប្រាក់សរុបប្រមាណ 1,200 លានដុល្លារអាមេរិកក្នុងគម្រោងវិនិយោគថ្មីនេះមានក្រុមហ៊ុនរបស់អាមេរិកមិនដល់ 1% ផងដែលចូលមករកស៊ីនៅកម្ពុជាខណៈវិនិយោគិនចិនមានរហូតដល់ទៅជិត 85% អតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអ៊ុំសមានយល់ថាបច្ចុប្បន្ននេះអ្នកវិនិយោគរបស់អាមេរិកមិនចាប់អារម្មណ៍ចំពោះការទៅរកស៊ីនៅកម្ពុជានោះទេលោកថាមូលហេតុដែលអ្នកវិនិយោគសហរដ្ឋអាមេរិកមិនចង់ទៅរកស៊ីនៅកម្ពុជាគឺដោយសារតែនៅកម្ពុជាមានអំពើពុករលួយជាប្រព័ន្ធនិងតុលាការមិនឯករាជ្យបន្ថែមពីលើនេះលោកថារដ្ឋាភិបាលកម្ពុជាកំពុងរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរសម្រាប់ប្រជាធិបតេយ្យព្រមទាំងធ្វើទុកបុកម្នេញដល់សកម្មជននយោបាយបកប្រឆាំងក្រុមអ្នកការពារសិទ្ធិមនុស្សនិងសកម្មជនការពារបរិស្ថានជាដើម
ប្រសិនបើរដ្ឋាភិបាលចង់តាក់ទាញអ្នកវិនិយោគទុនពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបរដ្ឋាភិបាលត្រូវតែលុបបំបាត់អំពើពុករលួយនៅកម្ពុជាបពុនិយមគ្រួសារនិយមហើយធ្វើឲ្យតុលាការឯករាជ្យព្រោះកាលណាមានបញ្ហាអីអ្នកវិនិយោគនឹងគេត្រូវឡើងទៅតុលាការតុលាការនឹងជាតុលាការឯករាជ្យបានគេអាចវិនិយោគទុននៅប្រទេសនឹងបានហើយមួយទៀតធ្វើម៉េចត្រូវស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាស្រដៀងគ្នានេះដែរអ្នកសិក្សាកិច្ចការសង្គមនិងនយោបាយលោកប៉ៅម៉ាក្រាយល់ថាសហរដ្ឋអាមេរិកគឺជាប្រទេសមហាអំណាចនៃលទ្ធិប្រជាធិបតេយ្យដូច្នេះទាមទារឲ្យមានការគោរពសិទ្ធិមនុស្សនិងនីតិរដ្ឋជាចាំបាច់លោកថាប្រសិនបើរដ្ឋាភិបាលកម្ពុជាមិនអាចធ្វើតាមលក្ខខណ្ឌគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវនោះទេបើទោះបីជាខិតខំប្រឹងប្រែងទាក់ទាញអ្នកវិនិយោគអាមេរិកយ៉ាងណាក៏ដោយក៏មិនមានលទ្ធផលល្អនោះដែរការដើរទៅតាក់ទាញដើរទៅរកអ្នកដែលវិនិយោគពីខាងក្រៅមកហ្នឹងវាជាកត្តាមួយល្អហើយសម្រាប់តំណែងតំណងប៉ុន្តែមុននឹងទៅហ្នឹងយើងត្រូវរៀបចំតុបតែងផ្ទះរបស់ខ្លួនឯងឲ្យស្អាតចឹងណាយើងមិនមែនគាត់ទៅយកផ្កាពីបីដើមយកមកលម្អមុខផ្ទះហើយគាត់ថាហ្នឹងវាគ្រប់គ្រាន់ហើយយើងដើរទៅទាញទៅប្រាប់គេថាយើងល្អហើយចឹងអាហ្នឹងក៏វាអត់ទាន់លទ្ធផលធំដុំសម្រាប់កម្ពុជាដែររយៈពេលជាង10ឆ្នាំមកនេះរដ្ឋាភិបាលកម្ពុជាដែលគ្រប់គ្រងអំណាចដោយតកូលហ៊ុនបានលំអៀងផ្នែកនយោបាយកាន់តែខ្លាំងទៅរកប្រទេសចិនកុម្មុយនីហើយបង្កើនទំនាក់ទំនងយ៉ាងស្អិតល្មួតជាមួយប្រទេសនេះទាំងផ្នែកពាណិជ្ជកម្មការទូតនិងវិស័យយោធាបញ្ហានេះបានធ្វើឲ្យកម្ពុជាឃ្លាតឆ្ងាយពីគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសនេះរដ្ឋាភិបាលកម្ពុជាដែលគ្រប់គ្រងអំណាចដោយគណៈបកប្រជាជនកម្ពុជាកំពុងប្រើអំណាចគៀបសង្កត់ចាប់ខ្លួនអ្នកនយោបាយបពប្រឆាំងសកម្មជនបរិស្ថានព្រមទាំងធ្វើទុកបុកម្នេញដល់អង្គការសិទ្ធិមនុស្សនិងសង្គមស៊ីវិលមួយចំនួនដែលហ៊ាននិយាយរិះគន់រដ្ឋាភិបាលខ្ញុំបានមេរិត Visual Z ស្រីពីរាធានី Washington ព័ត៌មានតាក់ទងនឹងសហរដ្ឋអាមេរិកនេះដែរចំណែកតាមដានកិច្ចការអន្តរជាតិលើកឡើងថាការស្វែងរកឱកាសដើម្បីស្ដារទំនាក់ទំនងរវាងកម្ពុជាជាមួយសហរដ្ឋអាមេរិកជាពិសេសនៅលើវិស័យការពារជាតិឲ្យស្រស់ស្រួលគ្នាឡើងវិញគឺនៅមានបញ្ហារាំងស្ទះជាច្រើនរដ្ឋាភិបាលកម្ពុជានៅក្នុងពេលថ្មីៗនេះក៏បានស្នើឲ្យសហរដ្ឋអាមេរិកឲ្យធ្វើលំហាត់វឹកវើកងទ័ពរួមគ្នានៅក្នុងគ្រាដែលមេបញ្ជាការកងកម្លាំងឆ្នាំការពារជាតិនៃរដ្ឋអៃដាហូបានមកបំពេញទស្សនកិច្ចនៅកម្ពុជាចាសសូមអញ្ជើញលោកអ្នកនាងចារងចាំស្ដាប់សេចក្តីរាយការណ៍ដាច់ដឡែកមួយទៀតរបស់លោកមានរិទ្ធអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចចាសលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាសព័ត៌មានជាបន្តទៅទៀតនេះចាសតាក់ទងទៅនឹងទនកម្មរបស់សហរដ្ឋអាមេរិកទៅលើអ្នកអុកញ៉ាខ្មែរចាសសហរដ្ឋអាមេរិកបានសម្រេចចិត្តដល់គួរឲ្យភ្ញាក់ផ្អើលនៅពេលថ្មីថ្មីនេះគឺការដាក់ទនកម្មទៅលើអ្នកជំនួញដ៏មានឥទ្ធិពលនិងសម្បូររឿងអាស្រូវដែលរំលោភសិទ្ធិមនុស្សប្រចាំនៅស្រុកខ្មែរគឺលោកលីយ៉ុងផាត់តើលោកលីយ៉ុងផាត់មានប្រវត្តិយ៉ាងណាហើយតើលោកបានធ្វើអ្វីខ្លះបានជារងទនកម្មរបស់សហរដ្ឋអាមេរិកបែបនេះចាសសូមអញ្ជើញលោកអ្នកនាងចាសស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់លោកយ៉ងច័ន្ទតារាអំពីរឿងនេះដូចតទៅលោកលីយ៉ុងផាត់គឺជាមហាសេដ្ឋីមួយរូបដែលមានទាំងទ្រព្យសម្បត្តិនិងអំណាចនយោបាយនៅកម្ពុជាគេឈ្មោះរបស់លោកបានល្បីរន្ទឺពេញស្រុកខ្មែរនៅក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះដោយសារតែការរីកចម្រើននៃមុខជំនួញផងព្រមទាំងរឿងអាស្រូវជាប់ចោតរំលោភសិទ្ធិមនុស្សនិងឧក្រិដ្ឋកម្មជាច្រើនផងលោកលីយ៉ុងផាត់មានអាយុ66ឆ្នាំលោកកើតនៅឆ្នាំ1958នៅខេត្តកោះកុងលោកមានឈ្មោះដើមថាផាត់សុផាផានិងមានសញ្ជាតិពីរគឺខ្មែរនិងថៃលោកលីយ៉ុងផាត់មានងារជាលោកអ្នកអង្ញាដែលជាថ្នាក់ខ្ពស់បំផុតនៃឋានានុក្រមអង្ញាខណៈភរិយារបស់លោកមានឈ្មោះគឹមហៀងមានងារជាអ្នកអង្ញាលោកលីយ៉ុងផាត់មានកូនប្រុសស្រីចំនួន5នាក់ហើយពួកគេម្នាក់ៗក៏សុទ្ធតែមានងារជាអង្ញាដែររួមមានអ្នកស្រីលីអផនអ្នកស្រីលីផៃលីនអ្នកស្រីលីយ៉ាវឡាក់លោកលីឆោកឆៃនិងលោកលីភូនរ័ត្នជីវិតនយោបាយរបស់លោកលីយ៉ុងផាត់បានឡើងខ្ពស់ត្រដែតដោយសារតែលោកបានជ្រើសរើសលោកហ៊ុនសែនគឺជាបង្អែកនយោបាយលោកទទួលបានតួនាទីជាន់ខ្ពស់ទាំងនៅក្នុងគណៈបកប្រជាជនកម្ពុជានិងស្ថាប័នជាតិក្រោយពីសម្រេចផែនការដាក់កូនឲ្យកាន់តំណែងជានាយករដ្ឋមន្ត្រីហើយនោះលោកហ៊ុនសែនក៏បានលើកលោកលីយ៉ុងផាត់ឲ្យក្លាយទៅជាសមាជិកគណៈអចិន្ត្រៃយ៍និងជាប្រធានគណៈកម្មាធិការហិរញ្ញវត្ថុឬជាអ្នកកាន់ហិបលុយឲ្យគណៈបកប្រជាជនកម្ពុជានៅចុងឆ្នាំ2023តួនាទីនេះបានធ្វើឲ្យលោកលីយ៉ុងផាត់
คลายទៅជាមនុស្សម្នាក់នៅក្នុងចំណោមក្បាលម៉ាស៊ីនដឹកនាំនៃគណៈបកប្រជាជនកម្ពុជាជាមួយគ្នានេះលោកគឺជាសមាជិកព្រឹទ្ធសភានិងជាប្រធានសមាគមអុកញ៉ាកម្ពុជាដែលជាអ្នកគៀកូលុយពីក្រុមអុកញ៉ាទូទាំងស្រុកខ្មែរតកតងទៅនឹងវិស័យចំនួនវិញលោកលីយ៉ុងផាត់ត្រូវបានគេដាក់រហស្សនាមឲ្យថាជាស្ដេចត្រាញ់ខេត្តកោះកុងដោយសារតែឥទ្ធិពលនិងមុខចំនួនជាច្រើនរបស់លោកនៅក្នុងខេត្តជាប់ព្រំដែនថៃមួយនេះលោកក៏ដកដាប់មុខចំនួននៅក្នុងវិស័យជាច្រើនមានជាអាចវិស័យហេដ្ឋារចនាសម្ព័ន្ធនិងធម្មពលរួមមានវិរិយអគិសនីព្រមទាំងការផ្គត់ផ្គង់អគិសនីនិងទឹកស្អាតវិស័យទេសចរនិងបដិសណ្ឋារកិច្ចមានដូចជាសណ្ឋាគារកន្លែងកំសាន្តសួនទឹកសួនសត្វទីលានវេកូនហ្គោលកាស៊ីណូនិងហាងលក់ទំនិញខាងផ្នែកកសិកម្មនិងឧស្សាហកម្មវិញលោកមានក្រុមហ៊ុនចំការកៅស៊ូចំការអំពៅនិងរោងចក្រផលិតស្ករសខណៈផ្នែកសេវាកម្មវិញលោកមានក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសនិងកំពង់ផែទឹកជ្រៅហើយផ្នែកសារព័ត៌មានលោកមានស្ថានីយទូរទស្សន៍យ៉ាងណាក៏ដោយចុះចំនួនចាក់ស្រេះពហុវិស័យរបស់លោកលីយ៉ុងផាត់នេះក៏បាននាំមកនៅវិនិស្សកម្មនិងក្តីអន្តរាយដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជាច្រើនដែរជាឧទាហរណ៍ករណីច្បាមយកដីនិងបណ្ដេញប្រជាពលរដ្ឋចេញទាំងបង្ខំនៅខេត្តកំពង់ស្ពឺជាដើមខណៈមុខចំនួនខ្លះរបស់លោកមានជាប់ពាក់ព័ន្ធទៅនឹងរឿងអាស្រូវឧក្រិដ្ឋកម្មផ្សេងទៀតមានជាអាចពលកម្មកុមារពាក់ព័ន្ធទៅនឹងឧស្សាហកម្មស្ករអំពៅការជួញដូរមនុស្សការបំខ្សាច់ខុសច្បាប់ការកាប់បំផ្លាញព្រៃឈើនិងបរិស្ថានការរត់ពន្ធថ្នាំជក់អំពើលាងលុយកខ្វក់ការបើកបនលបែងអនឡាញខុសច្បាប់និងអំពើឆបោកតាមអនឡាញជាដើមស្ថាបនិកចលនាមេដាធម្មជាតិលោក Alejandro Gonzalez Davidson ដែលធ្លាប់បានសិក្សានិងស៊ើបអង្កេតអំពីការបំផ្លិចបំផ្លាញធនធានធម្មជាតិនៅកម្ពុជាមានប្រសាសន៍ថាក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់មានកេរ្តិ៍ឈ្មោះអាក្រក់ខាងរំលោភសិទ្ធិមនុស្សបំផ្លាញធនធានធម្មជាតិនិងប្រព្រឹត្តអំពើពុករលួយជាច្រើនឆ្នាំមកហើយជាពិសេសអាជីវកម្មខ្សាច់បែបអនាធិបតេយ្យនៅក្នុងខេត្តកោះកុងហើយចុងក្រោយនេះគឺករណីកាប់បំផ្លាញព្រៃឈើLYP ក្រុមហ្នឹងក៏ខោឈ្មោះអស់ហើយគឺឈ្មោះឡើងកខកហ្មងសម័យតាមុនឡើងបច្ចុប្បន្នហ្នឹងខ្ញុំមើលគេហៅតំព័ររបស់ LYP ក្រុមហ្នឹងគឺអត់មានការតំព័រទៀតទេគេថាគេហៅតំព័រគឺអត់ដំណើរការហ្មងឧទាហរណ៍មួយទៀតចងក្រៃព័ត៌មានខ្ញុំទាំងទទួលបានថ្មីថ្មីនេះគឺក្រុមហ៊ុន LYP ក្រុមហ្នឹងកំពុងតែពាក់ព័ន្ធពេញបំហឹងទៅលើការកាប់ឈើត្រង់ទ្រាយធំនៅជួរភ្នំកវាញក្រោមលេះថាទនុបរាគីស្នីស្ទឹងមេទឹកបាទស្ទឹងមេទឹកនៅខេត្តពោធិ៍សាត់កែកកុកនោះករណីឧក្រិដ្ឋកម្មព្រៃឈើចុងក្រោយពាក់ព័ន្ធទៅនឹងក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់នេះក៏ត្រូវបានរកឃើញដោយក្រសួងបរិស្ថានដែរក្រុមហ៊ុនស្ទឹងមេទឹក Hydro Power របស់លោកលីយ៉ុងផាត់ដែលកំពុងសម្អាតបាតអាងនៃទំនប់វារីគីសនីស្ទឹងមេទឹកស្ថិតនៅក្នុងខេត្តកោះកុងនិងខេត្តពោធិ៍សាត់បានកាប់ឈើនិងប្រមូលឈើខុសច្បាប់នៅក្នុងដែនជម្រកសត្វព្រៃភ្នំសំកុះក្រសួងបរិស្ថានបានសម្រេចផ្អាកសកម្មភាពរបស់ក្រុមហ៊ុនជាបណ្ដោះអាសន្នរហូតដល់ក្រុមហ៊ុនមានយន្តការគ្រប់គ្រងនិងធានាមិនឲ្យមានសកម្មភាពល្មើសច្បាប់កើតឡើងជាថ្មីទៀតមកដល់ពេលនេះលោកលីយ៉ុងផាត់មិនធ្លាប់ត្រូវបានរដ្ឋាភិបាលឬសភាក៏ហៅទៅសួរនាំអំពីរឿងអាស្រូវពាក់ព័ន្ធទៅនឹងឧក្រិដ្ឋកម្មនានាដែលមានជាប់ពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនទាំងឡាយរបស់លោកនោះឡើយផ្ទុយទៅវិញលោកហ៊ុនសែនថែមទាំងកាត់ដីរដ្ឋចំនួន71000ហិកតានៅខេត្តប្រសិទ្ធិហនុនិងខេត្តកំពង់ស្ពឺប្រកុលជាកម្មសិទ្ធិឯកជនឲ្យទៅលោកលីយ៉ុងផាត់និងក្រុមគ្រួសាររបស់លោកថែមទៀតផងកាលពីអំឡុងឆ្នាំ2020និង2021នេះមិនទាន់រាប់បញ្ចូលដីសម្បត្តិសេដ្ឋកិច្ចចំនួនរាប់ម៉ឺនហិកតានិងគម្រោងវិនិយោគជាច្រើនផ្សេងទៀតដែលរដ្ឋាភិបាលនៃក្រុមគ្រួសារត្រកូលហ៊ុនបានផ្ដល់ឲ្យទៅក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់នោះនៅឡើយទេយ៉ាងណាក៏ដោយចុះយីអូនរបស់លោកលីយ៉ុងផាត់មិនមែនចេះតែឡើងរហូតនោះទេមហាសេដ្ឋីសញ្ជាតិខ្មែរថៃរូបនេះត្រូវបានសហរដ្ឋអាមេរិកកាច់បំបាក់ថ្មងតាមរយៈសេចក្តីប្រកាសដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងហាមប្រាមមិនឲ្យធ្វើប្រតិបត្តិការហិរញ្ញវត្ថុជាអន្តរជាតិកាលពីថ្ងៃទី12ខែកញ្ញាថ្មីៗនេះក្រសួងរដ្ឋាភិបាលអាមេរិកបានដាក់ទណ្ឌកម្មនេះទៅលើលោកលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្ម5របស់លោករួមមានសម្ព័ន្ធក្រុមហ៊ុន LYP Group រមណីយដ្ឋានអូស្មាច់សន្តាគារ Garden City រមណីយដ្ឋានកោះកុងនិងសន្តាគារភ្នំពេញវត្តជូអាស៊ីសេរីមិនអាចតាក់ទងលោកលីយ៉ុងផាត់ដើម្បីសុំការឆ្លើយតបរឿងនេះបានទេក៏ប៉ុន្តែសមាគមអង្គញាកម្ពុជាដែលមានរូបលោកជាប្រធាននោះបានចេញសេចក្តីប្រកាសព័ត៌មានដោយចាត់ទុកទណ្ឌកម្មនេះថាជាអំពើអយុត្តិធម៌និងទទូចដល់ក្រសួងរដ្ឋាភិបាលអាមេរិកឲ្យលុបចោលទណ្ឌកម្មមួយនេះដូចគ្នានេះដែរក្រសួងការបរទេសកម្ពុជានិងគណៈបកប្រជាជនកម្ពុជា
ក៏បានស្រែកព្រមគ្នាថាទណ្ឌកម្មនេះជារឿងអយុត្តិធម៌រំលោភអធិបតេយ្យនិងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាក៏ប៉ុន្តែសម្រាប់សហរដ្ឋអាមេរិកវិញក្រសួងរដ្ឋាភិបាលអាមេរិកបានផ្ដល់អំណះអំណាងថាការដាក់ទណ្ឌកម្មនេះគឺដោយសារតែលោកលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្មរបស់លោកមានជាប់ពាក់ព័ន្ធទៅនឹងអំពើជួញដូរមនុស្សនិងពលកម្មដោយបង្ខំនៅក្នុងចំនួនឆបោកតាមប្រព័ន្ធអនឡាញនិងរូបិយប័ណ្ណគ្រីបតូជុំវិញរឿងនេះអ្នកការពារបរិស្ថានលោកអាលិចថ្លែងថាលោកស្វាគមន៍ចំពោះទណ្ឌកម្មនេះពីព្រោះលោកថាវាសមទៅនឹងទង្វើរំលោភបំពានទាំងឡាយដែលលោកលីយ៉ុងផាត់និងក្រុមហ៊ុនទាំងឡាយរបស់គាត់បានប្រព្រឹត្តលោកយំផាត់គាត់មិនងងទេគាត់ដឹងហើយថាអាចនឹងមានគេដាក់ទណ្ឌកម្មដូច្នេះហើយគឺមិនមែនគាត់ស្អែកតែជាអ្នកក្រសំទានតាមផ្លូវណាគាត់មានល្បិចកលច្រើនដើម្បីលាក់លុយប៉ុន្តែយ៉ាងហើយណាក៏តទៅមុខទៀតក៏រួភ័យភ័យទេរួភ័យខ្លាចអាហ្នឹងគឺសមមុខមកចំណែកប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរឿងស៊ីវិញលោកមានប្រសាសន៍ថាទណ្ឌកម្មនេះគឺជាការវេចមុខជនឧក្រិដ្ឋដែលបានបំផ្លាញផលប្រយោជន៍ជាតិហើយលោកជឿជាក់ថាទណ្ឌកម្មមួយនេះនឹងមានប្រសិទ្ធភាពសហរដ្ឋអាមេរិកទ្វីបអឺរ៉ុបជប៉ុននឹងគឺគេសហការគ្នាដើម្បីធ្វើឲ្យប្រព័ន្ធធនាគារអន្តរជាតិហ្នឹងវាដើរបានល្អត្រឹមត្រូវមានច្បាប់ជាធរមានអញ្ចឹងគេនឹងប៉ាក់ថាបើលុយលីយ៉ុងផាត់គ្រួសារលីយ៉ុងផាត់ក្រុមហ៊ុនលីយ៉ុងផាត់ចង់ផ្ទេរពីប្រទេសមួយទៅប្រទេសមួយពីកន្លែងមួយទៅកន្លែងមួយអត់បានទេគឺគេបង្កក់ហើយគេអាចរឹបអូសតែម្ដងអញ្ចឹងធ្វើឲ្យអាកិច្ចការរបស់លីយ៉ុងផាត់ប៉ពួកក្រុមនិងក្រុមហ៊ុនលីយ៉ុងផាត់ទាំងអស់ហ្នឹងវានឹងស្ទះលីយ៉ុងផាត់ស្ទើរតែអស់ខ្យល់ដកហើយនិយាយទៅនោះលោកសំរងស៊ីសង្កត់ធ្ងន់ថាដោយសារតែលោកលីយ៉ុងផាត់គឺជាអ្នកជួយទ្រទ្រង់លុយកាក់ដល់ក្រុមគ្រួសារលោកហ៊ុនសែននិងគណៈបកកណ្ដាលអំណាចដូច្នេះលោកជឿជាក់ថាទណ្ឌកម្មនេះក៏នឹងជះឥទ្ធិពលទៅលើរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាផងដែររបបហ៊ុនសែនបកពួកហ៊ុនសែនដែលរស់ដោយសារការចិញ្ចឹមមួយផ្នែកធំពីលីយ៉ុងផាត់ហ្នឹងក៏ពួកហ្នឹងក៏បាត់បង់ប្រាក់ចំណូលតាមហ្នឹងហើយបើបាត់បង់ប្រាក់ចំណូលតាមហ្នឹងនឹងទទួលនៅភាពទុនខ្សោយជាងមុនហើយបើឈានទៅដល់រឹបអូសទ្រព្យសម្បត្តិចាត់វិធានការដូចគ្នាបង្កកធ្វើឲ្យលុយពួកហ្នឹងស្ទះណាចំពោះអ្នកនៅជុំវិញហ៊ុនសែនមួយចំនួនច្រើនជាងនឹងទៀតអានឹងរបបហ៊ុនសែនក៏កាន់តែខ្សោយជាងនឹងទៅទៀតអ្នកសង្កេតការមួយចំនួនយល់ថាជាជាងចំនួនមុខឲ្យលោកលីយ៉ុងផាត់ដោយចេញមុខច្រានចោលការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកនេះរដ្ឋាភិបាលកម្ពុជាឬរដ្ឋសភាកម្ពុជាគួរតែបើការស៊ើបអង្កេតទៅលើមុខចំនួននិងសកម្មភាពមិនប្រក្រតីនានារបស់មហាសេដ្ឋីរូបនេះដែលត្រូវបានចោទប្រកាន់ដើម្បីស្វែងរកការពិតជូនប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិត្រូវដឹងឮរឿងទាំងនេះខ្ញុំយ៉ងច័ន្ទដារ៉ាវិទ្យុអាស៊ីសេរី Washington